ព្រះគម្ពីរជុតករនីចំពុកទី13នោះព្រះយេហូវ៉ាទ្រង់បង្គាប់ដល់ម៉ូសេថាចូលចាត់មនុស្សឲ្យទៅសង្កេតមើលក្នុងស្រុកកាណានដែលអញឲ្យដល់ពួកកូនចៅអ៊ីស្រាអែលចុះត្រូវចាត់ម្នាក់ពីគ្រប់ទាំងពូជអម្បូរនៃពួកអាយកោដែលគ្រប់គ្នាជាកំពូលលើពួកខ្លួនរួចម៉ូសេក៏ចាត់ពួកនោះពីទីរហោស្ថានបារានទៅតាមបង្គាប់ព្រះយេហូវ៉ាអ្នកទាំងនោះសុទ្ធតែជាមេលើពួកកូនចៅអ៊ីស្រាអែលឯឈ្មោះរបស់គេនោះគឺសាមួជាកូនសាកាលក្នុងពូជអម្បូររ៉ូបេនមួយសាផាតជាកូនហូរីក្នុងពូជអម្បូរស៊ីម៉ានមួយកាឡែបជាកូនយេភូណេក្នុងពូជអម្បូរយូដាមួយយីកាជាកូនយ៉ូសែបក្នុងពូជអម្បូរអ៊ីសាខាមួយហូសេជាកូននុនក្នុងពូជអម្បូរអេប្រាអឹមមួយបាធីជាកូនរ៉ាភូក្នុងពូជអម្បូរបេនយ៉ាមីនមួយកាឌៀលជាកូនស៊ូឌីក្នុងពូជអម្បូរសាប់យ៉ូឡូនមួយកាឌីជាកូនស៊ូស៊ីក្នុងពូជអម្បូរយ៉ូសែបគឺក្នុងពូជអម្បូរម៉ាណាសេមួយអាម៉ាល់ជាកូនកេម៉ាលីក្នុងពូជអម្បូរដានមួយសេថាលជាកូនមីកែលក្នុងពូជអម្បូរអេសឺមួយណាស់ប៊ីជាកូនវុបស៊ីក្នុងពូជអម្បូរណេបថាលីមួយកេអ៊ូលជាកូនម៉ាគីក្នុងពូជអម្បូរកាត់មួយនេះហើយជាឈ្មោះនៃពួកអ្នកដែលម៉ូសេបានចាត់ឲ្យទៅសង្កេតមើលក្នុងស្រុកហើយម៉ូសេក៏ហៅហូសេជាកូននុនថាយូស្វេវិញម៉ូសេចាត់អ្នកទាំងនោះទៅឲ្យសង្កេតមើលក្នុងស្រុកកាណានដោយពាក្យថាត្រូវចូលទៅតាមផ្លូវពីខាងត្បូងនេះឡើងទៅឯស្រុកភ្នំហើយសង្កេតមើលស្រុកនោះតើជាយ៉ាងណាព្រមទាំងមនុស្សដែលនៅស្រុកនោះផងតើជាខ្លាំងឬខ្សោយច្រើនឬតិចហើយស្រុកដែលគេនៅនោះតើល្អឬអាក្រក់និងទីលំនៅទាំងប៉ុន្មានរបស់គេតើជាយ៉ាងណាសុទ្ធតែជារោងត្រសាឬជាទីក្រុងដ៏មាំមួនហើយនឹងដីនៅស្រុកនោះតើកើតផលជាបរិបូរឬគ្មានព្រៃដែរឬទេចូលឲ្យឯងរាល់គ្នាមានចិត្តក្លាហានហើយនាំយកផលរបស់ស្រុកនោះមកវិញផងរីឯរដូវនោះជារដូវផ្លែទំពាំងបាយជូរជាដំបូងដូច្នេះគេក៏ឡើងទៅសង្កេតមើលក្នុងស្រុកនោះចាប់តាំងពីទីរហោស្ថានស៊ីនរហូតដល់ស្រុករេហូបដែលនៅតាមផ្លូវទៅឯស្រុកហាម៉ាតគេឡើងពីខាងត្បូងទៅដល់ហេប្រុននៅស្រុកនោះមានអហ៊ីម៉ានសេសាយនិងតាល់ម៉ាយជាកូនអាណាក់ឯក្រុងហេប្រុននេះបានសង់7ឆ្នាំមុនក្រុងសូអានដែលនៅស្រុកអេស៊ីបរួចគេមកដល់ជ្រោះអេស្កុលហើយកាត់ផ្លែទំពាំងបាយជូរមួយចង្កោមសែងគ្នា2នាក់ព្រមទាំងផ្លែទទឹមនិងផ្លែល្វាផងគេហៅទីនោះថាជ្រោះអេស្កុលដោយព្រោះចង្កោមទំពាំងបាយជូរដែលពួកកូនចៅអ៊ីស្រាអែលបានកាត់នៅទីនោះរួចក្រោយមក40ថ្ងៃគេក៏ត្រឡប់មកពីសង្កេតមើលស្រុកនោះវិញគេត្រឡប់មកដល់ម៉ូសេនិងអេរ៉ុនព្រមទាំងពួកជំនុំនៃកូនចៅអ៊ីស្រាអែលទាំងអស់គ្នាត្រង់កាដេសក្នុងទីរហោស្ថានបារានក៏ជូនដំណឹងដល់លោកនិងពួកជំនុំទាំងអស់គ្នាហើយបង្ហាញផលនៃស្រុកនោះផងគេជម្រាបថាយើងខ្ញុំបានទៅដល់ស្រុកដែលលោកចាត់យើងខ្ញុំឲ្យទៅនោះស្រុកនោះមានទឹកដោះនិងទឹកឃ្មុំហូរហៀជាប្រកបមែននេះណែផលរបស់ស្រុកនោះប៉ុន្តែមនុស្សនៅស្រុកនោះគេខ្លាំងពូកែណាស់ទីក្រុងរបស់គេមានកំផែង
ហើយក៏ធំណាស់ផងមួយទៀតយើងខ្ញុំបានឃើញកូនចៅអាណាក់នៅស្រុកនោះដែរសាសអាម៉ាឡេកគេនៅស្រុកខាងត្បូងហើយសាសហេតសាសយេប៊ូសនិងសាសអាម៉ូរីគេនៅស្រុកភ្នំឯខាងសមុទ្រហើយនៅមាត់ទន្លេយ៉ូដាននោះមានសាសកាណានវិញឯកាឡែបលោកឲ្យបណ្ដាជននៅស្ងៀមចំពោះមុខម៉ូសេរួចនិយាយថាចូលយើងឡើងទៅចាប់យកស្រុកនោះជាប្រញាប់កំខានត្បិតយើងអាចនឹងយកបានដោយស្រួលប៉ុន្តែមនុស្សដែលបានឡើងទៅជាមួយគ្នាគេប្រកែកថាយើងពុំអាចនឹងឡើងទៅទាស់នឹងគេបានទេត្បិតគេខ្លាំងពូកែជាងយើងណាស់អ្នកទាំងនោះក៏បង្កើតរឿងអាក្រក់ពីស្រុកដែលគេបានសង្កេតមើលនោះដោយប្រាប់ដល់ពួកកូនចៅអ៊ីស្រាអែលថាស្រុកដែលយើងបានដើរកាត់ហើយសង្កេតមើលនោះជាស្រុកដែលបង្ហិនបង្ហោចដល់ពួកអ្នកដែលអាស្រ័យនៅឯមនុស្សដែលយើងឃើញទាំងប៉ុន្មានក៏សុទ្ធតែមានមាឌធំធំនៅស្រុកនោះយើងបានឃើញពួកមនុស្សធំសម្បើមគឺជាកូនចៅអាណាក់ដែលជាពូជមនុស្សមានមាឌធំសម្បើមយើងមើលទៅខ្លួនយើងដូចជាកណ្ដូបទោះបើនៅភ្នែកគេក៏ដូច្នេះដែរ